បូនរួមជាមជាទីណរលឹកនិងគោរពប្រាប់បានថ្ងៃនេះកម្មវិធីទំព័រថ្មីក្នុងសភើចាស់មានឱកាសបានបានមកជួបបងប្អូនដោយបានសន្យាទុកបាទកម្មវិធីទំព័រថ្មីក្នុងសភើចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់ពលរដ្ឋនៃជាតិសាសន៍ចំណាស់មួយក្នុងការរៀនកែលម្អទម្លាប់នៃការរស់នៅដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនៀមទម្លាប់និងប្រពៃណីខ្លះដែលមិនបង្កើនផល and productive គួរតែយើងកែលម្អឬជំរុញចោលឲ្យបានបាទក្នុងនាមជាសមាជិកឬធាតុផ្សំមួយនៃសង្គមការចូលរួមអភិវឌ្ឍធនធានមនុស្សធម្មេចានិងធម្មកថាទាំងឡាយគប្បីអប់រំមនុស្សឬពុទ្ធបរិស័ទឲ្យកាត់បញ្ញាមានស្មារតីរឹងមាំមិនគួរទេសនាអប់រំឲ្យមនុស្សទន់ជ្រាយតាមមនោសញ្ចេតនាដែលកំពុងអូសទាញនោះឡើយជាពិសេសចំពោះអ្នកដែលកំពុងមានពិការភាពផ្លូវចិត្តដោយមានទុក្ខព្រួយដោយសារបាត់បង់សមាជិកគ្រួសារការពន្យល់ទេសនាបែបនេះគឺមិនមែនជាមេគីអប់រំរបស់ព្រះពុទ្ធសាសនាឡើយបាទដោយនេតិទំព័រថ្មីក្នុងសភើចាស់យល់ថាមនុស្សយើងម្នាក់ៗមានសតិភ្ញាក់រលឹក awakening ខុសៗគ្នាខ្លះភ្ញាក់រលឹកនៅពេលបានឃើញព្រះសូរិយាអស្តង្គតដ៏ស្រស់ត្រកាលអានីសមុទ្រខ្លះភ្ញាក់រលឹកនៅពេលបានឃើញភាពទ្រុឌទ្រោមបាក់បែកនៃប្រាង្គប្រាសាទទាំងឡាយអ្នកខ្លះទៀតភ្ញាក់រលឹកនៅពេលបានឆ្លងកាត់សោតនាដកម្មដ៏រន្ធត់មួយឡាក់ដោយហេតុនេះកម្មវិធីយើងនឹងព្យាយាមរៀបរកនិងបង្កើតអត្ថបទសម្លេងឲ្យបានច្រើនរសជាតិដើម្បីបង្កើនប្រសិទ្ធភាពនៃការបំផុសគំនិតទស្សនៈ inspiration ដល់អ្នកស្ដាប់បាទជាបន្តទៅនេះកម្មវិធីយើងបានលើកយកធម្មទេសនាមួយស្ដីពីការអភិវឌ្ឍធនធានមនុស្សតាមបែបព្រះពុទ្ធសាសនាសម្ដែងដោយព្រះភិក្ខុសុកប៊ុនធឿនដែលមានសេចក្តីជាអាចដូចតទៅនេះនមស្ការចំពោះគុណព្រះរតនត្រ័យជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទជាអ្នកគោរពជឿពុទ្ធសាសនាគ្រប់មជ្ឈដ្ឋានទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អាននៅក្នុងព្រះធម៌នៅថ្ងៃនេះខ្ញុំបកណាធម្មភាពនឹងសូមបន្តលើកយកនៅខ្លឹមសារពធមកបកស្រាយប្រគិនជូនដល់ប្រគុណចាស់ញោមញាតិពុទ្ធបរិស័ទហើយប្រធានបទនៅថ្ងៃនេះគឺតកតងទៅនឹងការអភិវឌ្ឍមនុស្សមកចម្រើនពើនឹងប្រគិនជូនហើយការអប់រំបដោះផ្លូវចិត្តផ្លូវកំណត់តាមបែបពុទ្ធសាសនានេះញាតិញោមពុទ្ធបរិស័ទដែលយើងក៏បីឆ្លោះបញ្ចាំងហើយឆ្វេងយល់ឲ្យបានស៊ីជម្រៅផងដែរថាពុទ្ធសាសនាកាលណាបើនិយាយពីការអប់រំផ្លូវចិត្តហ្នឹងគឺអប់រំមនុស្សឲ្យមានសភាពរឹងមាំនឹងតែម្ដងមិនមែនអប់រំមនុស្សឲ្យមានសភាពទន់ជ្រាយទេនៅកន្លែងខ្លះជួនកាលខ្ញុំគណៈអាត្មាភាពសង្កេតមើលទៅជួនកាលរាល់ការអប់រំមួយចំនួនជួនកាលទៅឃើញធ្វើឲ្យបងប្អូនមានការយំហើយជួនកាលទៅកន្លែងខ្លះមនុស្សដែលកំពុងតែមានសក្តីຕົកដោយសមាជិកគ្រួសារណាមួយស្លាប់អញ្ចឹងទៅកំពុងតែកើតຕົកអញ្ចឹងទៅយើងទៅទេសនាទៅបញ្យលឲ្យបងប្អូនឬក៏មនុស្សដែលកំពុងតែមានຕົកនឹងកាន់តែកើតຕົកអាហ្នឹងមិនមែនជាវិធីរបស់ពុទ្ធទេវិធីរបស់ពុទ្ធគឺព្រះអង្គលោកអប់រំផ្លូវចិត្តណាធ្វើមโนវប្បកម្មហ្នឹងឲ្យខ្លះជាចិត្តមួយមានសភាពរឹងប៉ឹងមនុស្សដែលដួលហើយហ្នឹងគឺពេលណាដែលបានទទួលនៅការអប់រំយល់ដឹងអំពីការអប់រំតាមបែបពុទ្ធសាសនាហើយមនុស្សនឹងអាចក្រោកដើរបន្តដំណើរទៅមុខបានទៀតណាអញ្ចឹងយើងមើលនៅសម័យពុទ្ធមនុស្សខ្លះមានការកើតទុក្ខគ្រួសារស្លាប់អញ្ចឹងទៅពុទ្ធលោកទៅសំដែងទៅបញ្យល់ពធទេសនាកំពុងតែយំកំពុងតែសោកអញ្ចឹងទៅមនុស្សជូបទឹកភ្នែកហើយដើរទៅមុខចេះតស៊ូចំពោះបញ្ហាជីវិតនឹងអត់ចុះចាញ់ចំពោះឧបសគ្គទេអញ្ចឹងការអប់រំផ្លូវចិត្តហ្នឹងគឺសំខាន់ណាស់មិនមែនអប់រំ
ធ្វើឲ្យមនុស្សទន់ជ្រាយធ្វើឲ្យយុវជនយើងនឹងមានសភាពទន់ជ្រាយផ្លូវចិត្តអត់ទេក្នុងពុទ្ធសាសនាលោកអប់រំយុវជននឹងគឺឲ្យយុវជនមួយមានចិត្តរឹងប៉ឹងអត់ធ្មត់ជំនះរាល់ឧបសគ្គនឹងតែម្ដងហើយប្រសិនបើយើងមានគៀននៃពុទ្ធសាសនានឹងយកមកគិតតាមរយៈមនោវបកម្មនឹងបានខ្ញុំណាស់ថាភាពគិតថាការគោរពជឿពុទ្ធសាសនានឹងគឺ មានតម្លៃកាត់ថ្លៃអត់បានទេប៉ុណ្ណាអញ្ចឹងសរុបមកវិញថាមនោវបកម្មគឺអប់រំផ្លូវចិត្តឲ្យជាចិត្តមួយស្អាតទីមួយទី២ឲ្យចិត្តមួយមានសភាពរឹងប៉ឹងហើយទី៣គឺចិត្តនឹងអាចជំនះរាល់ឧបសគ្គទោះបីឧបសគ្គកើតឡើងសម្រាប់ជីវិតធំក៏ដោយតូចក៏ដោយនឹងពេលណាដែលយើងមានការអប់រំផ្លូវចិត្តបានល្អចិត្តនឹងអត់ទន់ជ្រាយទេអាចបន្តដំណើរទៅមុខបន្តទៅទៀតតែនឹងដែលជាវិធីដ៏សំខាន់មនុស្សដែលមានពិការភាពផ្លូវចិត្តអាច រស់បន្តបានទៀតការអភិវឌ្ឍមនុស្សគឺជាកិច្ចមួយដែលត្រូវគិតនិងត្រូវតែផ្ដោតទៅលើបុគ្គលិកលក្ខណៈរបស់មនុស្សហើយបើនិយាយពីពុទ្ធសាសនាគឺជាសាសនាមួយដែលកើតអំពីមនុស្សហើយក៏ដើម្បីធ្វើប្រយោជន៍ដល់មនុស្សវិញដែរអញ្ចឹងហើយតួនាទីរបស់ពុទ្ធសាសនា ចំពោះការអភិវឌ្ឍមនុស្សនឹងដើរតួនាទីយ៉ាងសំខាន់ដូច្នេះមុននឹងបញ្ជាក់អំពីមាគាដល់ក្នុងការអភិវឌ្ឍមនុស្សនឹងខ្ញុំប្រកាសថាភាពក៏សូមកំណត់នៅនិយមន័យនៃពាក្យថាមនុស្សជាមុនសិនហើយបន្ទាប់មកបញ្ជាក់អំពីប្រភេទមនុស្សហើយនឹងថាតើមូលហេតុអីបានជាយើងត្រូវអភិវឌ្ឍមនុស្សនឹង ហើយចុងក្រោយគឺចូលដល់វិធានឬក៏មាគាតាមបែបនៃពុទ្ធសាសនានៅក្នុងការអភិវឌ្ឍមនុស្សនឹងដើម្បីពង្រីកដល់ការយល់ដឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទហើយក៏ជាផ្នែកមួយលើកកម្ពស់ដល់តម្លៃនៃការផ្សព្វផ្សាយពុទ្ធសាសនានឹងផងដែរញោមញាតិពុទ្ធបរិស័ទទាំងឡាយពាក្យថាមនុស្សនេះមានន័យ ច្រើនទៅតាមទស្សនៈរបស់អ្នកប្រាជ្ញមួយចំនួនអ្នកប្រាជ្ញខ្លះទៅលោកថាពាក្យថាមនុស្សនឹងគឺសំដៅយកអ្នកដែលមានវិចារណញ្ញាណមានហេតុផលក្នុងការគិតពិចារណានៅអ្វីមួយនឹងអញ្ចឹងគឺមានការប្រើប្រាស់នៅហេតុផលជាមូលដ្ឋាននៅក្នុងការប្រតិទៅនៃជីវិតនឹងមួយទៅមួយទៀតពាក្យថាមនុស្សនឹងតាមបែបពុទ្ធសាសនា លោកបញ្ជាក់ថាជាសត្វដែលគ្រប់គ្រងនិងប្រព្រឹត្តទៅដោយសារមានចិត្តមានន័យថាមានចិត្តជាគ្រឿងគ្រប់គ្រងហើយប្រសិនបើសត្វទាំងឡាយណាដែលមិនមានចិត្តគ្រប់គ្រងហ្នឹងមានន័យថាសត្វទាំងឡាយនោះក៏មិនទាន់ចាត់ទុកថាជាមនុស្សទេអានឹងន័យទី2ហើយន័យទី3ពាក្យថាមនុស្សហ្នឹង តាមបែបពុទ្ធសាសនានឹងដែរលោកបញ្ជាក់ថាជាសត្វដែលមានហិរិនិងអត្តបៈខ្មាស់បាបខ្ពើងបាបឬក៏ជាសត្វមានធម្មសញ្ញាធម្មសញ្ញានឹងគឺសំដៅយកចិត្តនឹងមានធម៌បើនិយាយពីសញ្ញារបស់សត្វមាន 3 ហើយមនុស្សមានសញ្ញា 4លើសសត្វមួយត្រង់ធម្មសញ្ញានឹង សញ្ញាទាំង 3 របស់សត្វនឹងគឺមានគោចរៈសញ្ញានឹងពេលណាដែលមានការស្រេកឃ្លានអញ្ចឹងទៅសត្វមានការប្រព្រឹត្តទៅស្វែងរកចំណីអាហារអញ្ចឹងទៅសញ្ញាទី 2 កាមសញ្ញាមានការស្រឡាញ់គ្នារវាងញីឈ្មោលអញ្ចឹងទៅហើយសញ្ញាទី 3 នឹងគឺជីវិតសញ្ញាការចិញ្ចឹមជីវិតក្តីនឹងសត្វក៏មានការ ត្រូវការអាហារមានសេចក្តីស្រេកឃ្លានមិនខុសអំពីមនុស្សទេនឹងសញ្ញារបស់សត្វហើយសញ្ញារបស់មនុស្សមាន 4 លើសសត្វតែមួយគឺត្រង់ធម្មសញ្ញាមានហេតុផលនេះមានសេចក្តីខ្មាស់បាប់ខ្ពើងបាបអំពើណាដែលជាអំពើបាប់មនុស្សនឹងអត់ធ្វើមានសេចក្តីអៀនខ្មាស់នឹងតែម្ដងតែនឹងហើយបានជា អ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាមនុស្សនឹងគឺជាសត្វមានធម្មសញ្ញាមានសេចក្តីខ្មាស់បាបខ្ពើងបាបនឹងតែម្ដងក្នុងន័យនឹងបានជាពុទ្ធព្រះអង្គលោក
bàn cầm nọt là con ông Phật sát sanh dương nắng âm pi bậc phê rồi bỏ mình đủ nâng phong đài bị pru mình đủ khla chúng ca cả mở nắng biến sinh nhà thì bay vì ở toàn biến thọ mà sinh nhà rồi có chặt nắng vì ở bàn biến cả ao rung cung cung mình sợ chia khla bà phượng bà bảy tê biến cả bậc bậc vì sẽ điên nâng sát chẳng thơ cầm biến đã khla tê bởi nó mình tụ tới tê chắc bạn chỉ khôn ông Phật sát sanh lúc bạn bài chạy mà đủ nó chịu buồn bậc phê tìm mũi mình nuốt sệt để chán nào hiện giờ Phật bỏ để sát sáng kết mớ nãy khla biến riêng cai chia mình đủ có bàn tay ệ rìa à, bọt cả bậc bậc tới nâng vì sẽ điên khnien nâng sát đại ẩn biến thọ mà sinh nhà nâng ệ rìa à, bọt tam phật cai cái đây tam phật sấm đây tam phật chết cái đây nâng cứ phát cả ốc rộm rồi có mình biến sân là thua mình biến thua nó không khuôn nóng tay mặt đoàn tất cả tì cả lại nà mùi cả đây nâng cứ ế rì dạ bọt mình biến được biệt biệt rồi ế rì dạ bọt bạc nâng cứ phát thua mà sinh nhà chắc bàn chìa nạ bà chẳng lái lúc tha và sân bao mà nô bộ cua nà mà nẹ cả hợp mơ mình là riêng cái chìa mà đủ hỏi bàn tay ế rì dạ bọt nâng phát thua mà sinh nhà bạc nâng ệ rì dạ bọt mình là ổn lâu hai tha chìa mà nụ sạch tê để chán nào mê riêng cài chìa mà nụ bằng tay ca bà bật điên đằng sạch nâng cư bà phê tì mùi bà phê tì bí mà nụ sạch bê tao mà nụ sạch bê tao nâng cư nạc lạc cao ạc mơ mê riêng cài chìa mà nụ bằng tay phát nọt cầm đất nâng trái bàn bằng biết đào ý ạc có sao là thua miền lộ phía, miền tố xã, miền mồ hạ lộ phía cứ sẽ ở đây lộ luôn ở chết chết ai vẫn á đầm ra ưu ca nâng mình chết chết ai nâng căn đầm biến, nâng căn đầm chọn bàn chẳng tới hai ca chọn bàn nâng cứ mình phải gọp lại thua nâng ở bà sân bàn đã khá kì miền đáy bàn tay kì miền bán phải gọp lại thua nâng kì mình chỉ ca ấy thì bàn tay mình mùi chùm luôn nâng đau sẽ ở đây trâu ca nâng phá lời chất nâng sẽ ở đây sẽ khá liên nâng vì mình cực quán tụ bảy ban bảo man nơi tình biên ca sẽ lấy khliến mình chia cho ai bạn nâng lâu hà tham mình sẽ về tàu và nát tại bằng pẹt đời cường ạ của sol miền lô pẹt miền tô xã nâng bồ hạ nâng nâng bảo phê bản nô tỷ pì bảo phê bản nô tỷ bảy mình nô sanh nê ra gì cao cứ cả bờ nâng miền riêng cai chỉ mình nô bản tái đau ẩm nai ạ của sol ẩm bờ bạc đã bọc luôn đại bảo bật nâng độ chia từ lưu từ plan và bật nâng bơ bạp xem xem đừng chẳng tới kê chạp đoàn tiệt tô từ tam tô xa nụ tô ở từ tô đoàn tốt của Việt thần nia đòi toàn là cam xem xem chẳng tư hay toàn là cam cả là nước đời xá ông bơ ạ có sao là cam nó bọc luôn trên đạc cầm nọt nâng khăn ông bê bà chế bòn và ná nè mà đúng ná đài cả mơ miền riêng cái bạp nâng hay từ tô đoàn tốt của Việt thần nia đời xá ạ có sao là cam ông bơ bạp nó bọc luôn bạp nâng lúc hai thăm nó sẵn đê ra dị cao hay miền khlâm xa này chơi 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 nâng tiền bàn tay thơm à sẵn khai mó đâm bấy chỉ mù lực thay này ca kết khlạc khlạc nâng bạp hệ tị bày bạp hệ tị buôn mà nụ sao rú cơ mà nụ sạch tê vô nâng đài mà nụ cao ạc mơ nâng miền riêng cai chìa mà nụ hào nâng ạ hào ấy bàn bạp rất thoa bọc mà nụ miền thoa mà sẵn nhà nên miền hệ ở đây miền ở tập bạc mà bạc phường bạc phường nơi ẩm phường tôi chờ rất hơi xa lạnh nơi ẩm phường là ồ hay mình còn bằng năng tế mà nụ nâng cả mơ nâng cứ bật rất thoa rồi bỏ mà nụ rưu có thoa để ở cả lần tôi chia tê và đà cứ bàn đó phép chỉ nhạc miền ca bật rất bỏng pinh nơi cậu xa là cam miền cậu xa là cam ở bọt đọc ở đấy hay chỉ biết xem miền sơn đang tại mặt đỏ, nó miền sơn miền sao mà thị chất đang ập rộm chất ở ban của vùng của chân tư, nó đại mà nu miền thọ mà sinh nhà mà nu cả mở miền cả mặt bạc của vùng bạc nắng nắng lộ hai thăm mà nu sao đu cả mà nu tê vô riêng cai chìa mà nu hao ấy cầm nào chìa mà nu hao nắng tiệt sao thay vào bật thọ ra bỏ mà nu đu cả thọ ra bỏ tê và đà nắng miền dịch ở đây mặt bạc của vùng bạc ấy chợ đàm nắng nắng đại bệ sao mà sam put lúc trung thật sao thà mà nụ phục hệ nâng cứ cạt mở nâng tay nguồn mở nâng sẽ ở đây chùm ra ơn xâm rạp luôn ai nâng xung cung nâng nâng phục hệ bỏ mà nụ miễn buôn phục hệ nâng
ដោយប្រភេទរបស់មនុស្សដែលមានលក្ខណៈផ្សេងផ្សេងគ្នាបែបនឹងហើយបានជាមនុស្សត្រូវតែមានការអប់រំហើយការអប់រំតាមបែបពុទ្ធសាសនាហ្នឹងគឺគោលបំណងសំខាន់ហ្នឹងគឺកសាងមនុស្សហ្នឹងមនុស្សដែលមិនទាន់មានធម៌មិនទាន់មានសេចក្តីខ្មាស់បាបខ្ពើមបាបហ្នឹងពុទ្ធសាសនាលោកអប់រំលោកកសាងមនុស្សហ្នឹងឲ្យ ជំរុះនៅអកុសលធម៌ចេញពីចិត្តមិនល្អអញ្ចឹងទៅហើយសាងនៅកុសលធម៍អញ្ចឹងការកសាងមនុស្សពីមនុស្សមិនល្អឲ្យក្លាយទៅជាមនុស្សល្អនឹងគោលបំណងនៃការអប់រំតាមបែបពុទ្ធសាសនាយើងហ្នឹងទី2ប្រសិនបើមនុស្សនឹងល្អហើយពុទ្ធសាសនាលោកកសាងមនុស្សអភិវឌ្ឍមនុស្សហ្នឹងមកដោះបុគ្គលិកលក្ខណៈមនុស្សហ្នឹងឲ្យក្លាយទៅជាមនុស្សកាន់តែល្អ ទី3ពេលដែលមនុស្សកាន់តែល្អហើយពុទ្ធសាសនានឹងលើកអភិវឌ្ឍលោកអប់រំមនុស្សនឹងឲ្យក្លាយទៅជាមនុស្សកាន់តែល្អប្រសើរទៀតក្លាយទៅជាព្រះអរហន្តឬក៏ព្រះអរិយបុគ្គលដូចជានៅសម័យព្រះពុទ្ធជំនិត្តពុទ្ធបរិស័ទមើលនិយាមរបស់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គលោកបានត្រាស់ដឹងឡើងព្រះអង្គលោកកសាងមនុស្សគ្រប់ប្រភេទទាំងអស់ទោះបីប្រភេទមនុស្សទាំង 4 នឹងក្តីឬក៏ ប្រភេទ ណាក៏ដោយ ព្រះសម្មាសម្ពុទ្ធលោកទៅកំណែទម្រង់បុគ្គលិកលក្ខណៈមនុស្សដែលមិនល្អឲ្យក្លាយទៅជាមនុស្សល្អមនុស្សដែលល្អឲ្យក្លាយទៅជាមនុស្សកាន់តែល្អមនុស្សដែលកាន់តែល្អហើយនឹងរហូតដល់ក្លាយទៅជាព្រះអរហន្តនឹងបានសម្រេចនៅគុណធម៌ដ៏ខ្ពង់ខ្ពស់បន្តទៅទៀតអញ្ចឹងទៅនឹងទី3ដែលពុទ្ធសាសនាលោកដើរតួនាទីសំខាន់នៅក្នុងការកសាងមនុស្សហ្នឹងឲ្យក្លាយទៅជាមនុស្សរហូតដល់បានក្លាយទៅជាព្រះអរិយបុគ្គលហ្នឹងក
ដែលជាមាគាមួយដ៏សំខាន់ដែលព្រះអង្គលោកអភិវឌ្ឍមនុស្សហ្នឹងគឺផ្អែកទៅលើការអភិវឌ្ឍប្រកបដោយកត្តាសំខាន់ 4 ឬក៏យើងហៅថាធ្វើវប្បកម្មទី 1 ហៅថាកាយវប្បកម្មតែកាយវប្បកម្មគឺបណ្ដុះអប់រំផ្លូវកាយ ធ្វើយ៉ាងម៉េចអប់រំកាយមនុស្សនឹងដែលមានអិរិយាបថមិនសូវល្អរហូតដល់ឲ្យខ្លាចទៅជាមនុស្សមានអិរិយាបថល្អចេះគោរពចាស់ទុំចេះថ្វាយបង្គំគោរពគុណរតនត្រ័យដែលមានការគោរពតាមសីលធម៌សង្គមក្តីហ្នឹងតែចឹងបានក្មេងៗពីសម័យដើមមនុស្សខ្មែរយើងពីសម័យដើមដោយសារបានទទួលនឹងការអប់រំ ពីសํานាក់នៃពុទ្ធសាសនាបែបហ្នឹងហើយបានជាមនុស្សខ្មែរយើងគឺមានអិរិយាបថថ្លៃថ្នូរណាស់ពេលណាដែលជួបមនុស្សចាស់ព្រឹទ្ធាចារ្យក្តីហ្នឹងគឺដែងចេះលើកដៃសំពះដែលចូលដល់វត្តអារាមក្តីហ្នឹងមនុស្សខ្មែរយើងគឺចេះគោរពដល់គុណបរតនត្រ័យនៅក្នុងគ្រួសារហ្នឹងគឺកូនចេះលើកដៃសំពះលើកដៃគោរពគុណមាតាបិតាតែហ្នឹងដែរទទួលបានការអប់រំពី ពិធានប្រពៃណីផងហើយជាពិសេសពុទ្ធសាសនាហ្នឹងអញ្ចឹងបានពុទ្ធសាសនាសំខាន់ហ្នឹងគឺលោកអប់រំឬក៏ធ្វើបណ្ដុះនៅកាយវប្បកម្មហ្នឹងធ្វើមិនឲ្យកាយមានជាកាយមានរបៀបរៀបរយល្អចេះគោរពហើយចេះធ្វើពលកម្មមានសមត្ថភាពបន្តទៅទៀតប៉ុណ្ណាតែហ្នឹងគឺចំណុចទី 1ចំណុចទី 2គឺវចីវប្បកម្មខ្ញុំញាតិពុទ្ធបរិស័ទតែហ្នឹងគឺពុទ្ធសាសនាលោកអប់រំផ្លូវសម្ដី នឹងអំពីណាដែលមនុស្សមិនទាន់ចេះពោលមិនទាន់ចេះនិយាយនៅពាក្យទាំងឡាយណាដែលមិនទាន់មានប្រយោជន៍ឬរបៀបរបបនៃការពោលនិយាយបានត្រឹមត្រូវទេពុទ្ធសាសនាលោកអប់រំផ្លូវសម្ដីនឹងឲ្យចេះពោលជាមើលកូនកូនបងប្អូនដែលទទួលបានការអប់រំពីសំណាក់ពុទ្ធសាសនាបងប្អូនចេះពោលនិយាយពាក្យពីរោះណាស់ហ្នឹងហើយសំបីការប្រស្រ័យតាក់ទងនៅក្នុងគ្រួសារ ពលគឺឪពុកម្ដាយក្តីឬក៏ក្នុងសង្គមក្តីហ្នឹងគឺបងប្អូនចេះពលពាក្យពីរោះទៅលើមេត្តាបិតាទៅកាន់មនុស្សផងគ្នាអញ្ចឹងទៅហ្នឹងហើយក្រៅពីហ្នឹងការអប់រំតាមផ្លូវសម្ដីនឹងទៀតសោតពេលណាដែលមនុស្សទទួលបាននឹងការអប់រំតាមផ្លូវសម្ដីមនុស្សហ្នឹងគឺចេះពលពាក្យទាំងឡាយណាដែលនាំមកនៅប្រយោជន៍នេះចេះអប់រំគ្នាពលពាក្យទាំងឡាយណាដែលអ្នកដទៃស្ដាប់ទៅអាចយកជាគតិយកទៅ
ប្រើប្រាស់នៅក្នុងដំណើរជីវិតរៀបចំជីវិតបានល្អទៅទៀតហ្នឹងពាក្យមានប្រយោជន៍ប៉ុណ្ណាអញ្ចឹងទីជាមូលដ្ឋានទី2ដែលពុទ្ធសាសនាលោកអប់រំឬក៏កែមនុស្សអភិវឌ្ឍមនុស្សប្រែក្លាយមនុស្សពីមនុស្សដែលមិនចេះពលមិនចេះនិយាយពាក្យល្អឲ្យក្លាយទៅជាមនុស្សចេះពលចេះនិយាយពាក្យល្អឬក៏ពាក្យនាំមកនៅប្រយោជន៍ហ្នឹងចំណុចទី3 ចំណុចទី3គឺមនោវបកម្មមនោវបកម្មគឺបានដល់ការអប់រំការបណ្ដោះផ្លូវចិត្តផ្លូវគំនិតហើយការអប់រំបណ្ដោះផ្លូវចិត្តផ្លូវគំនិតតាមបែបពុទ្ធសាសនានេះញាតិញោមពុទ្ធបរិស័ទដែលយើងក៏បីឆ្លោះមិនចាំងហើយឆ្វេងយល់ឲ្យបានស៊ីជម្រៅផងដែរថាពុទ្ធសាសនាកាលណាបើនិយាយពីការអប់រំផ្លូវចិត្តហ្នឹងគឺអប់រំមនុស្សឲ្យមានសភាពរឹងមាំនឹងតែម្ដងមិនមែនអប់រំមនុស្សឲ្យមានសភាពទន់ជ្រាយទេ នៅកន្លែងខ្លះជុំការខ្ញុំគណៈអាត្មាភាពសង្កេតមើលទៅជុំការរាល់ការអប់រំមួយចំនួនជុំការទៅឃើញធ្វើឲ្យបងប្អូនមានការយំហើយជុំការទៅកន្លែងខ្លះមនុស្សដែលកំពុងតែមានសេចក្តីទុក្ខដោយសមាជិកគ្រួសារណាមួយស្លាប់អញ្ចឹងទៅកំពុងតែកើតទុក្ខអញ្ចឹងទៅយើងទៅទេសនាទៅពន្យល់ឲ្យបងប្អូនឬក៏មនុស្សដែលកំពុងតែមានទុក្ខកាន់តែកើតទុក្ខអាហ្នឹងមិនមែនជាវិធីរបស់ព្រះពុទ្ធទេ ពិធីរបស់ព្រះពុទ្ធគឺព្រះអង្គលោកអប់រំផ្លូវចិត្តដែរធ្វើមនោវបកម្មហ្នឹងឲ្យខ្លះជាចិត្តមួយមានសភាពរឹងប៉ឹងមនុស្សដែលដួលហើយហ្នឹងគឺពេលណាដែលបានទទួលនៅការអប់រំយល់ដឹងអំពីការអប់រំតាមបែបពុទ្ធសាសនាហើយមនុស្សហ្នឹងអាចក្រោកដើរបន្តដំណើរទៅមុខបានទៀតណាអញ្ចឹងយើងមើលនៅសម័យព្រះពុទ្ធមនុស្សខ្លះមានការកើតទុក្ខ គ្រួសារស្លាប់អញ្ចឹងទៅពុទ្ធលោកទៅសំដែងទៅពន្យល់ពធទេសនាកំពុងតែយំកំពុងតែសោកអញ្ចឹងទៅមនុស្សជួបទឹកភ្នែកហើយដើរទៅមុខចេះតស៊ូចំពោះបញ្ហាជីវិតនឹងអត់ចុះចាញ់ចំពោះឧបសគ្គទេអញ្ចឹងការអប់រំផ្លូវចិត្តនឹងគឺសំខាន់ណាស់មិនមែនអប់រំធ្វើឲ្យមនុស្សទន់ជ្រាយធ្វើឲ្យយុវជនយើងនឹងមានសភាពទន់ជ្រាយផ្លូវចិត្តអត់ទេក្នុងពុទ្ធសាសនាលោកអប់រំយុវជននឹងគឺឲ្យ យុវជនមួយមានចិត្តរឹងប៉ឹងអត់ធ្មត់ជំនះរាល់ឧបសគ្គនឹងតែម្ដងហើយប្រសិនបើយើងយកមាគីនៃពុទ្ធសាសនានឹងយកមកគិតតាមរយៈមនោវបកម្មនឹងបានខ្ញុំគណៈអាត្មាភាពគិតថាការគោរពជឿពុទ្ធសាសនានឹងគឺមានតម្លៃកាត់ថ្លៃអត់បានទេប៉ុណ្ណាអញ្ចឹងសរុបមកវិញថាមនោវបកម្មគឺអប់រំផ្លូវចិត្តឲ្យជាចិត្តមួយស្អាតទី1ទី2ឲ្យចិត្តមួយមានសភាពរឹងប៉ឹងហើយទី3គឺចិត្តនឹងអាចជំនះរាល់ឧបសគ្គ ទោះបីឧបសគ្គកើតឡើងសម្រាប់ជីវិតធំក្តីតូចក្តីហ្នឹងពេលណាដែលយើងមានការអប់រំផ្លូវចិត្តបានល្អចិត្តនឹងអត់ទន់ជ្រាយទេអាចបន្តដំណើរទៅមុខបន្តទៅទៀតតែនឹងដែលជាវិធីដ៏សំខាន់មនុស្សដែលមានពិការភាពផ្លូវចិត្តអាចរស់បន្តបានទៀតអាចជាហើយមនុស្សដែលមានចិត្តនឹងមានសុខភាពល្អមនុស្សកាន់តែរឹងប៉ឹងតែនឹងដែលពុទ្ធលោកសំដែងលោកពន្យល់អំពីមនោវបកម្មហ្នឹង នឹងចំណុចទី3ចំណុចទី4ការអភិវឌ្ឍមនុស្សនឹងគឺផ្អែកទៅលើការអភិវឌ្ឍផ្លូវបញ្ញាការបណ្ដុះនៅពុទ្ធិចំណេះដឹងឬក៏យើងហៅថាបណ្ដុះធនធានមនុស្សនឹងធ្វើយ៉ាងម៉េចឲ្យធនធានខួរក្បាលរបស់យុវជនរបស់ពុទ្ធបរិស័ទយើងមានបញ្ញាមានការចេះដឹងមានការយល់ដឹងឲ្យបានស៊ីជម្រៅនៅសច្ចធម៌ នៅបញ្ញាដែលកើតឡើងនៅក្នុងសង្គមក៏ដែរមនុស្សចេះគិតចេះវិភាគចេះពិចារណាបានគ្រប់ជ្រុងជ្រោយតែនឹងគឺផ្លូវបញ្ញាគឺដើរតួនាទីសំខាន់ណាស់នៅពេលណាដែលមនុស្សមានការទទួលបាននូវការអប់រំការបណ្ដុះផ្លូវបញ្ញាបានល្អតែនឹងហើយជាផ្នែកមួយរួមចំណែកត្រួតត្រងលើកកម្ពស់ដល់តម្លៃពុទ្ធសាសនាដែលពុទ្ធសាសនាពេលខ្លះ ដែលជួបប្រទះនៅឧបសគ្គវិបត្តិខ្លះនៅសារអីដោយសារកម្រិតយល់ដឹងរបស់ពុទ្ធបរិស័ទយើងមួយចំនួននៅមានការយល់ដឹងតិចនឹងតែម្ដងហើយពេលណាដែលបរិស័ទយើងមានការយល់ដឹងតិចមិនសូវស៊ីជម្រៅតែនឹងហើយជាឱកាសដល់មនុស្សដែលយកឱកាសហ្នឹងយកមកប្រព្រឹត្តរឿងមិនល្អនៅក្នុងព្រះសាសនាអញ្ចឹងគោលដៅសំខាន់ដើម្បីទ្រទ្រង់ពុទ្ធសាសនាហ្នឹងគឺត្រូវតែបណ្ដុះបញ្ញាយល់ដឹងឲ្យបានស៊ីជម្រៅហើយជាពិសេស យល់នៅពាក្យព្រាហ្មណ៍បដារបស់ពុទ្ធឲ្យបានស៊ីជម្រៅកាលណាយើងបានយល់បានស៊ីជម្រៅទៅយើងយក
មេពាក្យប្រៀនប្រដៅរបស់ពុទ្ធនឹងយើងមកបដិបត្តិក្នុងជីវិតរបស់យើងដូច្នេះមូលដ្ឋាននៃការអភិវឌ្ឍមនុស្សនឹងគឺផ្អែកទៅលើមូលដ្ឋាន 4 ហ្នឹងទី 1 កាយវប្បកម្មទី 2 វចីវប្បកម្មទី 3 មនោវប្បកម្មហើយទី 4 បញ្ញាវប្បកម្មគឺការអប់រំកាយឲ្យមានសមត្ថភាពមានរបៀបរៀបរយល្អអប់រំសម្ដីមានឲ្យមានសមត្ថភាពក្នុងការពលនិយាយនាំមកនៅប្រយោជន៍របៀបពលឲ្យបានត្រឹមត្រូវពីរោះចិត្តនឹង ជាចិត្តរឹងមាំហើយបញ្ញាក៏ជាបញ្ញាមួយមានការចេះដឹងជ្រៅជ្រៅនឹងគឺការអភិវឌ្ឍមនុស្សនឹងគឺផ្អែកទៅលើគោលការណ៍សំខាន់ 4 ថាយើងថាមូលហេតុបានជាយើងត្រូវអភិវឌ្ឍមនុស្សដោយសារមនុស្សកើតមកនឹងវាមានលក្ខណៈផ្សេងគ្នាបែបហ្នឹងអញ្ចឹងពុទ្ធសាសនាលោកក៏សាងមនុស្សដែលមិនល្អឲ្យខ្លះទៅជាមនុស្សល្អមនុស្សដែលល្អហើយឲ្យខ្លះទៅជាមនុស្សកាន់តែល្អហើយមនុស្សកាន់តែល្អឲ្យខ្លះទៅជាព្រះអរហន្តនឹងឲ
ដើម្បីសម្រេចនៅការអភិវឌ្ឍមនុស្សនឹងផ្អែកទៅលើចំណុចទាំង4ហ្នឹងនៅក្នុងពុទ្ធសាសនាលោកសង្ខេបបើមានវិធីនេះពាក្យព្រះបាទបព្វពុទ្ធទាំង 8 មើលបួនពាន់បឋមខណ្ឌហ្នឹងសង្ខេបបើនៅសល់ត្រឹមតែ 3 ទេគឺវិធានទាំង 3ហ្នឹងវាគៀទាំង 3ហៅថាសីលសិក្ខាទី 1 ទី 2 សមាធិសិក្ខាទី 3 បញ្ញាសិក្ខាសីលសិក្ខាហ្នឹងគឺបានដល់ការ សិក្សាការវឹកហាត់ការអប់រំតាមមានរូបមន្តឬក៏មានគៀសិលនឹងតែម្ដងណាយកសិលនឹងយកមើលធ្វើជាបន្ទាត់ជាគ្នាបសម្រាប់អប់រំសម្រាប់វឹកហាត់កាយសម្រាប់វឹកហាត់វិជ្ជានឹងឲ្យមានសមត្ថភាពឲ្យមានរបៀបរៀបរយល្អនឹងវិធានទី 1វិធានទី 2សមាធិសិក្ខានឹងគឺសំដៅយកវិធានសម្រាប់វឹកហាត់ផ្លូវចិត្ត ធ្វើចិត្តនឹងឲ្យមានរបៀបរៀបរយល្អជាចិត្តស្ងប់ជាចិត្តមានសុខភាពល្អនិងមានធម៌ពលហើយបើនិយាយក្នុងបកម្មដ្ឋានគឺសម្រៅដល់យកកម្មដ្ឋានដល់ទៅ 40 និងចំពោះសមថកម្មដ្ឋានដល់វិបស្សនាកម្មដ្ឋានមានចិត្ត 72នឹងវែងឆ្ងាយបន្តិចប៉ុន្តែគាត់យោមយឺតពុទ្ធបរិស័ទបានជ្រាបខ្លះៗសិនហើយចាំថាភាពនិងពង្រីកសេចក្តីខាងក្រោយបន្តទៀតនឹងអញ្ចឹងគឺវិធានសម្រាប់វឹកហាត់ ផ្លូវចិត្តហ្នឹងគឺសំដៅយកសមាធិនឹងឯងអញ្ចឹងសមាធិនៅក្នុងពុទ្ធសាសនានេះសម្រាប់ប្រទេសដែលមានការរីចម្រើនផ្នែកខាងផ្លូវសម្ភារៈបច្ចេកវិទ្យាក៏ដូចនេះសពថ្ងៃគេកំពុងតែមានការយកចិត្តទុកដាក់យ៉ាងខ្លាំងគេឲ្យតម្លៃណាស់ចំពោះរូបមន្តសមាធិហ្នឹងដល់គេគិតថាប្រទេសគេមានការរីចម្រើនផ្លូវសម្ភារៈហើយប៉ុន្តែគេអត់ទាន់ទទួលបានសេចក្តីសុខ ពិតនោះនៅឡើយទេព្រោះសម្ភារៈហ្នឹងក៏ជាកត្តាមួយផ្ដល់សេចក្តីសុខដល់មនុស្សហើយប៉ុន្តែនៅខ្វះសេកដីសុខផ្លូវចិត្តអញ្ចឹងបាទឥឡូវគេងាកមកស្វែងរកសេចក្តីសុខផ្លូវចិត្តតាមរយៈកិច្ចបដិបត្តិផ្លូវសមាធិហ្នឹងអញ្ចឹងបាទប្រទេសគេទាំងអ្នកដឹកនាំប្រទេសទាំងអ្នកធ្វើពាណិជ្ជកម្មហើយមនុស្សទូទៅទាំងអស់សពថ្ងៃគេមានការយកចិត្តទុកដាក់មែនទែន ក្នុងមួយថ្ងៃគេអាចអង្គុយចម្រើនសមាធិ5 នាទីទៅ10 នាថ្ងៃមនុស្សធ្វើពលកម្មហើយកាលណាបើធ្វើពលកម្មច្រើនអញ្ចឹងទៅថាមពលវិចិញ្ចទៅតាមផ្លូវការងារហ្នឹង ដែលតាមផ្លូវទៅជាផ្លូវភ្នែកផ្លូវច្រមុះផ្លូវដាក់ផ្លូវកាយផ្លូវចិត្តអញ្ចឹងទៅអស់អញ្ចឹងទៅធ្វើឲ្យមនុស្សខ្សោយអញ្ចឹងបានគេអង្គុយសមាធិដើម្បីជួសជុលនៅអាថាមពលដែលបាត់បង់ហ្នឹងឲ្យមានលក្ខណៈដូចដើមវិញឬក៏ឲ្យមានថាមពលខ្លាំងលើសដើមដើម្បីឲ្យថាមពលហ្នឹងមានដូចដើមឬក៏ខ្លាំងលើសដើមគឺត្រូវតែបដិបត្តិនៅសមាធិហ្នឹងអញ្ចឹងបានសមាធិសិក្ខានេះគឺជាវិធីសម្រាប់វឹកហាត់ផ្លូវចិត្
វិបត្តិប៉ុណ្ណាក៏ដោយក៏ចិត្តមិនរញរាមិនចុះចាញ់ឧបសគ្គដោយប្រការណាមួយទេហ្នឹងវិធានទី2ប៉ុណ្ណាចំណែកខាងវិធានទី3ដើម្បីអភិវឌ្ឍមនុស្សដែលផ្អែកទៅលើកត្តា4សំខាន់ខាងលើមិញហ្នឹងគឺត្រូវតែអនុវត្តវឹកហាត់តាមផ្លូវបញ្ញាសិក្ខាប៉ុណ្ណាហើយបញ្ញាមាន2គឺបញ្ញាលោកយៈនិងបញ្ញាលោកតរៈអញ្ចឹងបញ្ញាលោកយៈហ្នឹងកើតឡើងពីការអានការស្រាវជ្រាវដែរការសរសេរការស្វែងរកតាមរូបមន្តអីផ្សេងផ្សេងដែលយើងសិក្សានៅវិជ្ជាផ្លូវលោកទ
្រឹស្ដីក្តីហ្នឹងនឹងវិធី1ទី2វិជ្ជាផ្លូវបញ្ញាហ្នឹងឬក៏វិជ្ជាផ្លូវលោកកតរៈក៏កើតចេញមកអំពីការបដិបត្តិនៅវិបស្សនាកម្មដ្ឋានហ្នឹងដែរគណៈបើមនុស្សបានសិក្សានៅវិបស្សនាកម្មដ្ឋានបានយល់ចាក់ធ្លុះនៅក្នុងអរិយសច្ចធម៌តែនឹងហើយមានន័យថាជាការបណ្ដុះនៅពុទ្ធិចំណេះដឹងមនុស្សស្គាល់ហេតុនិងផលបាបបុណ្យគុណទោសខុសត្រូវអ្វីដែលមិនល្អមិនប្រព្រឹត្តដោយសារមានបញ្ញាជាតួអង្គសំខាន់សម្រាប់ពិចារណាវិភាគហើយក្នុងពុទ្ធសាសនានេះនឹងជាវិធានទី3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានបន្សល់ទុកបង្រៀនដល់ពុទ្ធបរិស័ទដើម្បីបណ្ដុះឬក៏អភិវឌ្ឍមនុស្សនឹងអញ្ចឹងមនុស្សយើងដែលមានកាយល្អក្តីសម្ដីល្អមានសមត្ថភាពក្តីចិត្តនឹងមានសុខភាពមានសមត្ថភាពក្តីបញ្ញានឹងក្តីដោយសារការវឹកហាត់តាមមាគាទាំង3ហ្នឹងគឺសិលសមាធិនិងបញ្ញានឹងឯងនៅពេលណាដែលមនុស្សយកមាគាទាំង3មកសិក្សាយកមកបប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃនឹងទី1បានទទួលនៅចំណេះដឹងហើយទី2យកមកបប្រតិបត្តិអភិវឌ្ឍនៅបុគ្គលិកលក្ខណៈហ្នឹងពីចំណុចអវិជ្ជមានឲ្យក្លាយទៅជាភាពវិជ្ជមាននឹងតែម្ដងនឹងដោយថ្មចម្រើនពើមិនអញ្ចឹងថាកសាងមនុស្សពីមនុស្សមិនល្អឲ្យក្លាយទៅជាមនុស្សល្អមនុស្សល្អស្រាប់ហើយក្លាយជាមនុស្សកាន់តែល្អហើយមនុស្សដែលល្អកាន់តែល្អហ្នឹងឲ្យក្លាយទៅជាព្រះអរិយបុគ្គលដូចជានៅសម័យពុទ្ធកាលហ្នឹងនេះជាវត្ថុបំណងនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានចង្អុលបង្ហាញអំពីវិធីនៃការអភិវឌ្ឍមនុស្សហ្នឹងអញ្ចឹងថ្មមានប៉ុណ្ណេះតកតងតនឹងការអភិវឌ្ឍមនុស្សផ្អែកទៅលើចំណុចសំខាន់4ហើយវិធាន3ដូចបានចម្រើនពើអញ្ចឹងយោមញាតពុទ្ធបរិស័ទក៏បីពិចារណាទៅតាមលំអាននឹងចោះហើយសូមបញ្ចប់ហើយមុននឹងបញ្ចប់ក៏សូមប្រគេនពើនិងជូនពើដល់ប្រគុណម្ចាស់យោមញាតពុទ្ធបរិស័ទសពរោះប្រុសស្រីទាំងអឲ្យទទួលបាននៅវិបុលភាពវឌ្ឍនភាពសុភមង្គលនិងសេចក្តីសុខចម្រើនហើយក្នុងបច្ចុប្បន្ននៅក្នុងអនាគតក្តីឲ្យក្លាយជាមនុស្សមានសមត្ថភាពជានិច្ចនិរន្តររៀងទៅធម្មទេសនាស្ដីពីការអភិវឌ្ឍធនធានមនុស្សតាមបែបព្រះពុទ្ធសាសនានៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយនាទីទំព័រថ្មីក្នុងសភើចាស់គឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារសូមជម្រាបថានាទីទំព័រថ្មីក្នុងសភើចាស់ចេញផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយបទសម្ភាសន៍កិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្តបទសម្លេងផ្សេងផ្សេងនេតិអប់រំនិងសាសនាលក្ខកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទីទានកែលម្អនិងការចូលរួមចំណែកគំនិតយោបល់វិជ្ជមានរបស់បងប្អូននេតិទំព័រថ្មីក្នុងសភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់